សួរអតិថិជននៃហាងសុងឆេងរបស់គ្នានឹងហើយថ្ងៃហ្នឹងមាននៅតាំងអវ៉ាន់ណាចូលស្តុកថ្មីថ្មីចានឹងហើយអានេះគឺរបស់ភ្ញៀវកម្ពុជាឥឡូវយើងទៅឡើងហើយយើងដឹកជូនភ្ញៀវតែម្ដងចាអញ្ចឹងយើងហ្វ្រីដឹកជូនមិនថានៅខេត្តណាទេគឺបើជូនរបស់ផងនៅតាមខេត្តឆ្ងាយឆ្ងាយគឺយើងដាក់ក្នុងកេសជូនអ្នកកេសទីតូចដែរទេតែបងបងដែលនៅចិត្តនៅខេត្តសៀមរាបគឺយើងហ្វ្រីតម្លៃជូនតែម្ដងចាហ្នឹងហើយចឹងនេះជាធ្នើដាក់អាវ៉ាន់ដែរចំណេញហើយស្អាតមួនពីផលិតផលថៃចាងាយស្រួលបាត់ងាយស្រួលរៀបចំអរគុណច្រើនបងប្អូនត្រូវការចឹងអាចកម្មង់បានណាចាអានេះឡានអគុយម្តងអគុយដែលយើងជួចជុលយើងមានតែទួលជួចជុលឡានអគុយម្តងអគុយដូចគ្នាចាហ្នឹងហើយហើយមានផលិតផលច្រើនមានទូមានសម្ភារៈក្មេងលេងច្រើនមុខចាកង់អីខ្ញុំមកបងតាអាចកំងបានទី2ដឹងជូនគ្រប់ខែស្រុកតែម្ដងសម្រាប់បងបងទិញរីថាសម្រាប់តម្លៃដុំគឺយើងគិតពិសេសជូនអញ្ចឹងគឺអបាភីហើយដឹងជូនទីទេអរគុណ